ไอ้บองมันไอ้เจ๊เปลี่ยนไปจนเลิกจ้องคราวเธอบองมันเอาเจ็บฟอร์มันชีวันดมบ้านแบ่งดงได้กับปุ่งแต่เพียงสวัสดิ์มันอดได้จัดได้จัดอีกบ้องในช่างใครน้องบงชุบอันตาใจดำบองไปบองนั้นส่งให้ชุบงานมีแสงตุ้นตอนบนดงไปดงรีดดงตามความชิงปีนุ่งฉันลืมแสงดึงบองสมันเพิ่งถ้าแต่ปีนแค่แรงรถเด็กปล่อยไลน์ได้เกียร์เก่าสปอร์ตเซ็ตส้มสแนปสองเอาใส่มองก็ตาชมแต่เด็กน้องดูเจ็ดไงที่กาเบิ้ลบงมันมีนเช็ดแปรผู้สาวะแต่ไม่เพราะห้ามมองสำลับเอาสลับดวงฉันดง What's up all my sexy beautiful ladies Eba สวัสดีครับมากันวิดีโอทําไม Today we have another vlog man ឥឡូវនេះគឺខ្ញុំនៅស៊ីមរៀតនៅហូតែលមួយដែលមានឈ្មោះថាមន្ត្រាក៏ You is crazy man ហើយនៅកណ្ដាលក្រុងទៀតគឺវាស្រួលហើយសម្រាប់បន្ទប់វិញគឺយើងសម្រាប់ទៅពីរនាក់គឺ Eba តែបាទនេះគាត់មកគាត់បបទាំងបែដូងអីឲ្យទៀតម្ដងនេះគឺយើងមានទូទឹកកកកន្លែងដាក់អីញ៉ាំឲ្យយើងខិតទៅបាទបងយកកែនម្ដងកន្លែងនេះគឺយើងមានមកនេះអុយនៅខាងក្រៅបានតែឥឡូវកំពុងឃ្លានហេតុតែចង់បានទេសភាពស្អាតបាទគឺនៅជាន់ទី4អញ្ចឹងចុះឡើងចុះឡើងគឺរៀងហត់បន្តិចហើយហើយមូលហេតុដែលខ្ញុំជ្រើសរើសហូតែលនេះគឺដោយសារបានការរីកមិនពីបង DA ផងដែរគាត់ធ្លាប់មកគេនៅនឹងថាស្អាតអីចឹងទៅពេលដែលខ្ញុំមកនេះបានដឹងមួយទៀតគឺទីតាំងល្អមែនតែនបាទគ្រាន់តែយើងដើរឡើងទៅគឺម្ដុំហ្នឹងអីក៏មានតែចង់ហ្វើចង់បាយកោដុតបាយកោដុតដើរឡើងមកផ្លូវទេបាយកោដុតទៅហាងកាហ្វេហាងអីគឺជាច្រើនមែនតែន Pub Street អីដើរតាមផ្លែដល់អ្នកទាំងអស់គ្នានិយាយទៅទីតាំង M ព្រះឡើងកឆឹងនេះអូខេអ្នកទាំងអស់គ្នាបាទឥឡូវនេះចេញដំណើររួចទេមកម៉ាក់នេះមក6បាទអ្នកទាំងអស់គ្នាណែមើលមេឃនៅក្រៅលៀងស្ទុះដល់ហើយនេះ It's the mood មែនដែលថាតើនេះគាត់លក្ខណៈថាភ្លើងគាត់សំសំដែរអញ្ចឹងណាមេឃកំពុងតែភ្លៀងអញ្ចឹងមកយើងចាក់អូ B Rainy Vibe មកថាកប់សេរីបាទកប់សេរីមែន The view ដល់អូខេអ្នកទាំងអស់គ្នាឥឡូវនេះយើងកំពុងតែធ្វើការដើរទៅ Pop Street មកល្ងាចចឹងតែបើផ្លូវនេះគេមានអំពូលភ្លើងដែរបន្តែគេអត់បើកបាទហ្នឹងហើយបាទយេយើងថ្មើរជើងទៅបាទដោយសារតែហត់ពីដើរមកផ្លែតដែរពីតែយើងទៅប្រហែលជា5 6នាទីទេយេ Let's go man ហើយឥឡូវនេះគឺពួកយើងបានមកដល់ Pub Street ហើយបាទនិយាយទៅធ្លាប់តែមកពេលចូលឆ្នាំមនុស្សច្រើនអីចឹងឥឡូវដល់ពេលមកថ្ងៃធម្មតាអញ្ចឹងប្លែកភ្នែកម្យ៉ាងដែរបាទអ្នកទាំងអស់គ្នាគឺស្រួលដើរហើយមានអារម្មណ៍ថាពេលចៀតដូចធំប៉ុន្តែដល់ពេលយើងបានមកដល់ចេះបានថា Pub Street ដើរមកឆ្វាច់ដែរបាទអ្នកទាំងអស់គ្នាប៉ុន្តែមកឆ្វាច់ហ្នឹងគឺមានហាងមានភោជនីយដ្ឋានមានអីច្រើនមែនតើហើយខ្ញុំខានមកមករយៈ kind of miss it man ហើយមូលហេតុដែលខ្ញុំបានមកលេងនៅសៀមរាបនេះក៏ជាការ get away ផងដែរ get away staycation you know ដោយសារតែយើងចង់ដូរបរិយាកាសមករយៈណាមួយមកយើងបានថត lock ថតអីលេង relax ហើយបានចែកម្លែកទៅដល់អ្នកទាំងអស់គ្នាដែរចឹងទៅបាទលើកនេះយើងសម្រេចចិត្តថានៅរៀងយូរបាទពួកខ្ញុំតាមពិតទៅចង់នៅដល់មួយខែប៉ុន្តែដោយសារតែខែនេះខ្ញុំរវល់ event អញ្ចឹងទៅត្រូវឡើងមកវិញថ្ងៃទី27បាទបាត់មិនថ្មីទេ it's okay ក្នុងរយៈពេល10 20ថ្ងៃហ្នឹងខ្ញុំព្យាយាមដើររក experience ជាមួយនឹងសៀមរាបឡើងវិញបាទណាមួយដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងមករយៈហ្នឹងក៏ tourism របស់យើងត្រូវការការ promote ឡើងវិញដែរ because everything is ready តបងខ្ញុំគិតថាចង់ទៅលេងក្រៅប្រទេសដែរប៉ុន្តែគិតម្ដងទៀតទៅខានមកសៀមរាបយូរហើយណាមួយចំពេលដែលយើងត្រូវ promote ត្រូវលើក tourism យើងឲ្យឡើងវិញខ្ញុំក៏សម្រេចចិត្តមក staycation and showcase នៅសៀមរាបនេះតែម្ដងទៅបាទសូមស្វាគមន៍មកកាន់បន្ទប់ទី2របស់ខ្ញុំបាទដោយសារតែដំបូងចង់នៅបន្ទប់នឹងតែក៏អត់បានតែឥឡូវភ្ញៀវគេចេញក៏ដូរមកតែម្ដងទៅហើយហេតុផលដែលខ្ញុំចង់បានបន្ទប់នេះហ្នឹងអសូមដំបាលធានីមែន Look at it man ងាយឡើងយើងអាំងសាច់អាំងអីចឹងបាទ so fresh man បាទកានីឡើងប៉ុណ្ណាណៃមាន skylight ពីលើកន្លែងបាសថប់តែម្ដងបាទយប់ឡើងយើងត្រាំបាសថប់ឲ្យយើងអាចមើលមេឃមើលផ្កាយបាទប្រគុណហើយជាមួយនឹង shower ដាច់គ្នាបាទអញ្ចឹងទៅគឺវាម្យ៉ាងដែរព្រោះឯពេលខ្លះមិនថាប្តីប្រពន្ធទេបាទពេលដែលខ្ញុំឈឺជុះខ្ញុំនៅតែអៀនយាយាបាទអញ្ចឹងពេលយាយាចូលមួយទឹកមួយអីខ្ញុំឈឺជុះអាចដែរវាដូចវារឿងវារឿងបាវាមាន feature ទៅវាឡយឃើញអត់អត់បាទ
บ้านว้าวกงตอกโอ้ยสายตัวเปียហើយថ្ងៃនេះផងដែរបាយថ្ងៃយើងគឺនៅហាងម៉ាដាមម៉ុចដែលមកហូបឆ្ងាញ់ប្រចាំហាងរបស់គាត់គឺបាយមួយនេះឯងបាទអូខេអ្នកនរអស់គ្នាអញ្ចឹងយើងឡើយបាយថ្ងៃហើយបាទដើរទៅអតែលវិញថ្ងៃនេះមានការងារធ្វើហ្នឹងហើយនិយាយទៅមកពីរៀប3ថ្ងៃហ្នឹងអត់ទាន់បានដើរទៅណាទេតែតាមមានការងារត្រូវឃ្លៀតែយើងអាចឃ្លៀតាមអនឡាញបានអញ្ចឹងបើយើងចម្លែកថាមកឈៀលនៅនេះមុនហើយអញ្ចឹងទៅអញ្ចឹងអានេះយើងនឹងចាថតរូប photo shoot បាទសម្រាប់ futsal ដែលមកថ្ងៃ10ខាងមុខនេះបាទโอเคអ្នកទាំងអស់គ្នាបាទឥឡូវនេះគឺយើងបានមកដល់ hotel វិញហើយមកដល់ hotel វិញខាងម្ចាស់ hotel គាត់ធ្វើ pudding បាទនេះគាត់បានយកមកឲ្យសាកបាទនេះដល់ខ្ជូរនេះ pudding បាទអ្នកទាំងអស់គ្នាthat's nice very creamy ប៉ុន្តែគាត់តែខ្ញុំទៅញ៉ាំអីហើយដល់ចេញទៅគាត់ចង់ភ្លក់ចង់ដឹងរសជាតិបាទចូលទៅ so yeah អ្នកទាំងអស់គ្នា vlog យើងថ្ងៃនេះមានតែប៉ុណ្្នឹងអរគុណអ្នកទាំងអស់គ្នាដែលបានចូលមើលតាំងពីដើមរហូតដល់ចប់ and hope you like the Siem Reap series man I got a lot more coming for you guys and yeah មានតែប៉ុណ្្នឹង be Raven Place and stay place peace out yeah bye bye